ថាំងបែបនេះគឺជាថាំងដែលយើងដាក់ស្រូវពេលដែលយើងច្រូតហើយបងប្អូនខាងរោងម៉ាស៊ីនគេឲ្យខ្ចីថាំងនឹងដើម្បីឲ្យយើងដាក់ស្រូវពីមុនខាងគ្រួសារខ្ញុំពេលដែលច្រូតហើយហ្នឹងគឺយើងមានក្រុងខ្លួនឯងអញ្ចឹងបងប្អូនអាចដាក់បានស្រូវមួយតោនហើយយើងដាក់ក្រុងហ្នឹងប៉ុន្តែបន្ទាប់ពីមានបញ្ហាមានបញ្ហាធ្លាក់ក្រុងស្រូវហ្នឹងទៅអញ្ចឹងគេឲ្យយើងខ្ចីថាំងបែបនេះម្ដងបងប្អូនហើយកសិករផ្សេងៗក៏គេឲ្យខ្ចីអញ្ចឹងអញ្ចឹងពេលដែលយើងមុនច្រូតហ្នឹងគឺយើងត្រូវទៅយកថាំងហ្នឹងសិនបងប្អូនទៅយកថាំងហ្នឹងដើម្បីឲ្យពេលយើងច្រូតហើយយើងអាចដាក់ស្រូវបានអញ្ចឹងណាហើយឥឡូវឪពុកក្មេកខ្ញុំកំពុងតែច្រូតហើយបងប្អូនច្រូតស្រូវសាលីស្រូវសាលីឆ្នាំនេះគឺថាបានផលល្អខ្លាំងមែនតើបងប្អូនហើយស្រូវសាលីដែលពួកខ្ញុំដាំហ្នឹងពីរប្រភេទហើយស្រូវសាលីហ្នឹងដែរពេលដែលពួកខ្ញុំទទួលបានផលគឺខ្ញុំលក់ឲ្យខាងរោងម៉ាស៊ីនគេទាំងអស់បងប្អូនអត់យកមកផ្ទះវិញទេហើយស្រូវសាលីឆ្នាំនេះបានផលល្អល្អខ្លាំងមែនតើបងប្អូនអើយបានផលច្រើនណាហើយនេះបងប្អូនស្រូវសាលីដែលទទួលបានផលមកគឺថាបានច្រើនឆ្នាំនេះបានច្រើនគួរសមស្រូវសាលីហ្នឹងដែរមិនមែនពពួកស្រូវសាលីដែលយើងយកទៅធ្វើប៊ីយ៉ាណាបងប្អូនស្រូវសាលីដែលពួកខ្ញុំដាំគឺយកទៅធ្វើតែហើយមួយប្រភេទទៀតហ្នឹងយកទៅធ្វើតសៃមីឧដុងឬក៏តសៃសូមែនអាដូចនំបញ្ចុកខ្មែរយើងអីអញ្ចឹងណាហើយបើបងប្អូនខ្លះគាត់ចង់ហូបបាយសុខភាពអញ្ចឹងទៅគាត់ទិញស្រូវសាលីពីផ្សារហ្នឹងយកមកលាយជាមួយអង្គគាត់ណាដើម្បីដាក់ដាំបាយជនជាតិជប៉ុនខ្លះក៏គាត់ធ្វើបែបហ្នឹងដែរបងប្អូនក៏សម្រូបដាំជាមួយនឹងស្រូវសាលីដាំជាមួយនឹងពពួកសណ្ដែកអីផ្សេងផ្សេងអញ្ចឹងណា។